ទោះជាចិនចិត្តគ럽សម្រាប់ព័ត៌មានបន្ទាប់នេះគឺពាក្យពនទៅនឹងនាយឧត្តមរដ្ឋមន្ត្រីចិននៅថ្ងៃប្រហស្សបដានេះបាននិយាយថាចិនបានត្រៀមខ្លួនរួចជាស្រេចក្នុងការពង្រឹងဆက်ក្តានីពលនៃកិច្ចសហប្រតិបត្តិការរវាងចិននិងជប៉ុនដើម្បីបន្តការវិនិយោគនៅក្នុងប្រទេសចិនបន្តថែមទៀត នាយរដ្ឋមន្ត្រីចិនលោកលីឈៀងបាននិយាយនៅថ្ងៃប្រហ័ននេះថាប្រទេសចិនមានឆន្ទៈគាំទ្រក្រុមហ៊ុនចិននិងជប៉ុនក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យជាច្រើននិងស្វាគមន៍ក្រុមហ៊ុនមកពីជប៉ុនវិញពិភពលោករួមទាំងប្រទេសជប៉ុនផងដែរដើម្បីបន្តវិនិយោគនៅក្នុងប្រទេសចិននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានស៊ីនហួរនៅថ្ងៃទី25ខែមករាឆ្នាំ2024លោកលីបានធ្វើការកត់សម្គាល់បែបនេះក្នុងជំនួបជាមួយគណៈប្រតិភូធុរកិច្ចជប៉ុនដែលកំពុងបំពេញទស្សនកិច្ចនៅ ប្រទេសចិនដែលដឹកនាំដោយប្រធានសហព័ន្ធធុរកិច្ចជប៉ុនលោក마 सा កាស៊ូកូតូរ៉ាប្រធានសហគមន៍សេដ្ឋកិច្ចជប៉ុនចិនលោកកូសៃស៊ីនឌូ នឹងប្រធានសហភាពពាណិជ្ជកម្មនឹងឧស្សាហកម្មជប៉ុនលោក Ken Kobayashi លោកលីឈៀងបានគោរពបញ្ជាក់ថាតំណែងចិនជប៉ុននេះពេលនេះកំពុងស្ថិតក្នុងដំណាក់កាលសំខាន់មួយក្នុងការបន្តកែដំណាយអតីតកាលនឹងបើកចំហអនាគតដែលបានជំរុញឲ្យ matching ធុរកិច្ចនៃប្រទេសទាំងពីរបន្តបដិញ្ញាចិត្តស្ពូនទៅរកទៅដៅត្រឹមត្រូវនៃសន្តិភាពមិត្តភាពកិច្ចការប្រតបត្តិការនឹងតំណែងរវាងប្រទេសទាំងពីរនាយករដ្ឋមន្ត្រីចិនរូបនេះបានបន្តទៀតថាសេដ្ឋកិច្ចរបស់ប្រទេសចិននឹងជប៉ុនត្រូវបានរួម និងចូលយ៉ាងស៊ីជម្រៅហើយកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មគឺជាកត្តាចម្រុញនៃតំណែងតំណងទ្វេភិកីដោយបញ្ថាំថាប្រតិជនបានត្រៀមខ្លួនរួចជាស្រេចក្នុងការបន្តជ ਾਇ ករំលែកឱកាសអភិវឌ្ឍនិងគ្រប់គ្រងសហគ្រាសនៅក្នុងប្រទេសទាំងពីរដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យនវានវត្តបច្ចេកវិទ្យាសេដ្ឋកិច្ចឌីជីថលការអភិវឌ្ឍប្រៃតុងនិងការធានានូវប្រតិបត្តិការប្រកបដោយស្ថេរភាពនិងរលូននៅក្នុងសង្វាក់ផ្គត់ផ្គង់ឧស្សាហកម្ម ដលៃប្រធានក្រមធុរកិច្ចមកពីប្រទេសជប៉ុនបានសម្ដែងនៅកិច្ចសង្គមថាប្រទេសទាំងពីរនឹងត្រឡប់ទៅរកបំណងដើមនៃមត្តភាពនិងពង្រឹងការផ្លាស់ប្ដូរក្នុងវិស័យផ្សេងផ្សេងក្នុងក្របកម្រិតដោយកាត់សម្គាល់ថាប្រទេសចិនគឺជាកម្លាំងចលករដ៏សំខាន់សម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចពិភពលោក